អ្នកស្រីត្រីដាណាបង្ហាញវិលាធំស្គមស្កៃស្រាប់តែលោកយាយម្នាក់ទាយបែបនេះចិញ្ចឹងទៅវិញបងប្អូនជាទីគោរពរាប់អានភាពជោគជ័យរបស់លោកស្រីត្រីដាណាជារឿងមួយធ្វើឲ្យមានការស្ងាច់សរសើរយ៉ាងខ្លាំងអំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមក៏ដូចជាពលរដ្ឋខ្មែរក៏ធ្លាប់ទទួលបាននូវអំណោយពិសេសពីអ្នកស្រីផងដែរជាពិសេសពីអ្នកស្រីផងដែរជាពិសេសអ្នកដែលធ្លាប់ទទួលបាននោះគឺភាគច្រើនបានទៅលើ អ្នកដែលក្រីក្រខិតខំប្រឹងប្រែងហើយតស៊ូព្យាយាមអំណត់ធ្មត់ជួនណាអ្នកស្រីក៏ជួយជាថវិកាជួនណាក៏ជួយជាមុខរបរដើម្បីឲ្យពួកគាត់បានរកស៊ីបន្តដំណើរចិញ្ចឹមជីវិតដ៏សែនវែងឆ្ងាយបន្តទៅមុខទៀតប៉ុន្តែយ៉ាងណាក៏ដោយចំពោះលោកជំទាវត្រីដាណាលោកនឹងគប់ជាមួយនឹងការរកស៊ីតែស្នេហាមិនគប់ទេ នៅមួយរយៈចុងក្រោយនេះផ្ទុះកក្រើកយ៉ាងខ្លាំងស្នេហាជារវាងលោកជំទាវត្រីដាណាជាមួយនឹងពូម៉ៅបានធ្វើឲ្យម្នាក់ម្នាក់ពិតជាមានការតាមដានយ៉ាងយកចិត្តទុកដាក់រហូតមកទល់នឹងពេលនេះពួកគាត់ទាំងពីរនាក់នៅតែដើរផ្លូវតិចតីនឹងគ្នាជាពិសេសគឺមិនបានរួមរស់ជាមួយនឹងគ្នាទេនឹងប្រកាសបែកផ្លូវគ្នាថែមទៀតផងយ៉ាងណាក៏ដោយចំពោះចៃដាណាក៏បានរៀបចំ លែងលះគ្នាទៅតាមផ្លូវច្បាប់ដែលធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលសកម្មភាពនៃការកើតឡើងឥឡូវនេះយើងងាកមកមើលការទស្សន៍ទាយរបស់លោកយាយម្នាក់ចេញមកនិយាយចំចំចំពោះអនាគតដ៏ត្រចះត្រចង់របស់លោកស្រីត្រីដាណាថាអនាគតនឹងអាចនឹងក្លាយជាបែបនេះក្រោយពីលោកស្រីត្រីដាណាបង្ហាញទិដ្ឋភាពនៅក្នុងភូមិគ្រឹះរបស់ខ្លួន វាជាការពិតណាស់ពុកម៉ែបងប្អូនពិតជាទទួលជ្រាបរួចទៅហើយថាលោកស្រីត្រីដាណាគឺជាអ្នកមានមុខចំនួនល្បីម្នាក់ហើយឈ្មោះល្បីខ្លាំងនៅក្នុងប្រទេសកម្ពុជារបស់យើងហើយក៏ជាសប្បុរសជនម្នាក់តែងតែជួយដល់ជនទីទ័លក្រច្រើនបំផុតនិងទទួលបានការស្រឡាញ់ពេញចិត្តអំពីសំណាក់មហាជនក៏ដូចជាអ្នកគាំទ្រជាច្រើនផងដែរ ចេះដែរណានៅពេលបច្ចុប្បន្នលោកស្រីត្រីដាណាមានចំនួនការច្រើនអ្នកនិងមានអង្គរៈជួយស្ដាំហើយក៏មានចំនួនធំធំនៅក្នុងដៃយ៉ាងច្រើននិងមុខរបរក៏ដូចជាមានវិឡាច្រើនកន្លែងកាន់តែកកបន្ថែមទៀតនោះកាលពីពេលថ្មីថ្មីលោកស្រីត្រីដាណាបានធ្វើការឡាយបង្ហាញរូបភាពប្រមាណសន្លឹកដែលបង្ហាញអំពីទិដ្ឋភាពនៅក្នុងផ្ទះវិឡា ដល់ធំស្គមស្កៃនៅក្នុងរថយន្តទំនើបទំនើបជាច្រើនគ្រឿងនិងអមដោយសារមួយឃ្លាថាសម្រាប់3ថ្ងៃគឺមិនដឹងទៅណាទេបន្ទាប់មកស្រាប់តែនៅពេលនេះម្ចាស់គណនី Facebook មួយដែលមានឈ្មោះថាចែខ្នងដែលគាត់នឹងចូលទៅ comment ឲ្យលោកស្រីត្រីដាណាថាយើងទាយឲ្យចៅថាថ្ងៃក្រោយចៅនឹងបង្កើតទូរទស្សន៍បានដោយខ្លួនឯង ហើយបើនិយាយឲ្យត្រូវទៅគឺយាយនឹងឯងសុំតែចានស្រាក់ទៅវត្តមួយតែប៉ុណ្ណោះរឿងមួយនេះពិតជាបង្កឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលដល់អ្នកតាមដានរឿងអ្នកស្រីត្រីដាណាផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like